ព្រះសពសម្ដេចក្រមព្រះនឹងយាងលង្ហែមកប្រទេសកម្ពុជានៅថ្ងៃទី5ខែធ្នូតាមយន្តហោះពិសេសពីប្រទេសបារាំងរាជធានីភ្នំពេញតាមគម្រោងព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនឹងយាងលង្ហែមកដល់ព្រះរាជាណាចក្រកម្ពុជានាថ្ងៃអាទិត្យទី5ខែធ្នូឆ្នាំ2021វេលាម៉ោង11ថ្ងៃត្រង់តាមយន្តហោះពិសេសពីប្រទេសបារាំង កាលពីថ្ងៃទី2ខែធ្នូឆ្នាំ2021នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្ដែងបង្កើតគណៈកម្មការរៀបចំព្រះពិធីបុណ្យព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាគណៈកម្មការរៀបចំព្រះពិធីបុណ្យព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋ មានសម្ដេចចៅហ្វាវៀងកងសម្អល់ប្រធានដោយមានសមាជិកម្ភៃប្រាំបីរូបហើយគណៈកម្មការនេះមានភារកិច្ចសហការជាមួយនឹងព្រះញាតិវង្សនៃព្រះសពក្នុងការរៀបចំព្រះពិធីបុណ្យព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋឲ្យប្រតិបត្តិបានល្អប្រសើរសមស្របប្រពៃណីព្រះពុទ្ធសាសនានិងព្រះរាជវង្សានុវង្ស សម្ដេចក្រមព្រះនរោត្តមរណរដ្ឋទ្រង់បានសោយទីវង្គតនៅក្នុងព្រះជន្ម78ព្រះវស្សានៅប្រទេសបារាំងកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021ទាក់ទងជាមួយនឹងអត្ថបទសារពលមាននេះជាដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមត្តនាងនៅឱកាសក្រោយជាបន្តទៅទៀត